ដំណាងនេះវ័យក្មេងអាដាមសសុខាបានលើកឡើងអំពីមុខជំនាញទាំង 9 មុខដែលប្រជាពលរដ្ឋអាចធ្វើការដោយសេរីនៅក្នុងសហគមន៍សេដ្ឋកិច្ចអាស៊ាន ដំណាងនេះវ័យក្មេងអាដាមសសុខាបានលើកឡើងនៅក្នុងទំព័រ និយាយឲ្យស្រួលស្ដាប់គឺថាប្រជាជននៅក្នុងតំបន់អាស៊ានអាចធ្វើការដោយសេរីបានក្នុងប្រទេសអាស៊ានទាំងដប់អាដាមសសុខាបានលើកឡើងទៀតថាមេដឹកនាំអាស៊ានទាំងដប់បានចុះកិច្ចព្រមព្រៀងទទួលស្គាល់ទៅវិញទៅមកនៅជំនាញចំនួន9មុខដែលប្រជាជនអាស៊ានអាចចល័តធ្វើការក្នុងប្រទេសណាមួយក៏បានដែរជំនាញទាំង9នោះរួមមានជំនាញព័ត៌មានវិទ្យាកសិកម្មវិស្វកម្មស្ថាបត្យកម្ម សេវាគិលានុបដ្ឋាផ្នែកវិជ្ជាសាស្ត្រផ្នែកទនសាស្ត្រជំនាញវិយតម្លៃអចលនទ្រព្យនិងពិនិត្យវាស់វែងដីធ្លីគណនេយនិងជំនាញទេសចរអាដាមដំណាងនេះបានបញ្ជាក់ថាទាំងនេះគ្រាន់តែជាដំណឹងមួយដែលអាចចូលរួមចំណែកក្នុងការសម្រេចចិត្តជ្រើសរើសជំនាញសិក្សារបស់ប្អូនៗដែលត្រូវត្រៀមខ្លួនចូលសិក្សាថ្នាក់មហាវិទ្យាល័យនៅពេលខាងមុខ ដើម្បីឲ្យកាន់តែមានទំនួលប្រកួតប្រជែងឱកាសការងារជាមួយនឹងយុវជនអាស៊ានដទៃទៀតក្រៅពីនេះយើងមាននៅជំនាញរឹងខាងលើណាមួយនោះគឺប្អូនៗគួរតែសង្វាតឲ្យខ្លាំងនៅភាសាបរទេសណាមួយពិសេសភាសាអង់គ្លេសដែលជាភាសាសកលនិងគប្បីភ្ជាប់ចំណេះដឹងផ្នែកបច្ចេកវិទ្យាព័ត៌មានវិទ្យាដែលហៅកាត់ថា ICT ជារួមប្អូនៗគប្បីមានស្លាប់3ដើម្បីហោះហើរក្នុងសហគមន៍សេដ្ឋកិច្ចអាស៊ានគឺជំនាញរឹងគឺជំនាញណាមួយក៏បានដែរចំណេះដឹងខាងបច្ចេកវិទ្យាព័ត៌មានវិទ្យា ICT និងភាសាបរទេស